ភ្ញៀវចាប់ផ្ដើមអញ្ជើញចូលច្រើនច្រើននៅផ្ទះបងព្រៀបសុវត្ថិចាភ្ញៀវកំងទៅផ្ទះក៏ច្រើននេះគេមកយកអវ៉ាន់កំងចាហើយកនេះភ្ញៀវអញ្ជើញចូលទៅកន្លែងចំណតរថយន្តបងព្រៀបសុវត្ថិធំទូលាយចាហើយកនេះក៏រងចាំយកអវ៉ាន់ដែរហើយកនេះវិញកន្លែងកាហ្វេបងព្រៀបសុវត្ថិចាហើយកនេះវិញ បញ្ជូរដ៏ឈ្ងុយឆ្ងាញ់នៅផ្ទះបងព្រៀបសុវត្ថិចាហើយក្នុងវិញអ្នកលក់ដ៏ស្រស់ស្អាតហើយក្នុងក៏អ្នកលក់ស្រស់ស្អាតដែរអើយស្អីណៃភ្ញៀវច្រើននេះអូន ខ្ញុំច្រើនអង ណៃនោះនៅ ណែនអង ណៃណៃចឹងយើងកលេចមើលតិចតិចមើលតោះលើឡើងទៅលើមើលភ្ញៀវច្រើនអត់តោះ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 ហើយលក់នំចុកដាច់ទេ នំបញ្ចុកដាច់ឥឡូវនំបញ្ចុកអស់ហើយអង អស់លីង ចាអស់ អូយលក់លឿនម៉េះ លឿន ភ្ញៀវនៅខាងក្នុងចាភ្ញៀវនៅខាងក្នុងពេញណែនអរគុណបងប្អូនសម្រាប់ការជួយមកពិសាបាយតែបាយបងព្រៀបសុវត្ថិចាទៅទៀតហ៎ បាន ភ្ញៀវកំងហ៎ ជឿកំង ដាច់ទេថ្ងៃហ្នឹងដាច់ទេ បានដាច់ច្រើន ដាច់ច្រើនណែតោះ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 យើងជើញកំងចាយើងច្រើនរងថ្ងៃរងថ្ងៃ